បាទខ្ញុំសូមអរគុណសម្រាប់ការចុច like ចុច subscribe និងចុចសញ្ញារូបកណ្ដឹងនេះគឺជាការផ្ដល់កម្លាំងចិត្តដ៏ធំធេងសម្រាប់ខ្ញុំក្នុងការផលិតវីដេអូថ្មីៗបន្តទៀត